សូមនស្ការដល់គុណព្រះរតនត្រ័យដើម្បីដល់សេចក្តីគោរពនិងដល់ព្រះសេចក្តីជ្រះថ្លាសូមរត់ទៅគុំព្រះប្រសំព្រះទូអង្គគ្រូចារ្យការរបស់ថ្មៃទេសនាក្នុងថ្ងៃនេះជាដែលវេបន្ទី9ដល់គាត់បរិស្ថានបានដែលយើងមកនៅពីគ្រូសាយក្នុងនោះមានលោកវាសការឈិនវូទៅតែក្នុងការប្រកាសនៅទូចាយនៅស្រីពើដែលជាកែតំណាងគ្រូសានៅលោកលីនៅពីក្នុងបានឆ្លៀតឱកាសពេលវេលាបានជួយមកកាត់បន្ទវិញអាទីប្រពន្ធនេះហើយនៅលោកងនៅប្រុសនៅជួយចែកវិធីមើលបានជួយចាំតារាចាំតារាសំវិញមកចាំតារាចាំតារាប្រពន្ធទាំងជាវិយហើយនៅម្ដាយអញ្ចឹងបានគ្រប់ជឿមកនៅកម្មវត្តខ្មែរនៅក្នុងសំណានេះហើយក៏មានវិស័យជ្រះថ្លាបាននាំមកនៅនៅទីគូនៅផ្សេងផ្សេងមានតំណែងបាននៅរឿងតបរការសម្រាប់អ្នកប្រសងនៅក្នុងវត្តហើយលោកគុំកម្មប្រសានៅក្នុងវត្តនេះមាន5អង្គបើឥឡូវអត់មានមកច្រើនទេមក3សំខាន់5អង្គនៅតែមកលោក5អង្គហ្នឹងលោកមិនជាប់ទៅវិការមួយខាងក្រៅចឹងដោយសម្រាប់និមន្តលោកសង្ឃបានពេញបរិបូរខ្ញុំនៅដំណងនៅស្ការគុណប្រតិណត្រៃហើយនៅសមាធិនៅនិតសិលហើយនៅបានវេនៅទីកាននៅទីគ្រប់ស៊ីសេគឺដល់សន្តិបាលស្ដាប់នៅរបាយរបស់គួរនៅទីកានពេលនេះសូមគោរពរសាទនៅបាយគ្រប់បាយដែរនៅទីដល់គ្រប់បាយនៅទីគោរពរស្ការនៅគុណប្រតិណត្រៃនៅទាំងអស់គ្នាI'm not.
ចាំគ្រូសាតែជាអ្នកអ
្រួសារខ្ញុំមិនមិនប្រទេសនេះចាចាដល់ហើយអញ្ចឹងសូមដល់តាមចិត្តដើម្បីសមាធិវិទ្យាសិលរបស់ព្រះតីសូមអនុមោទនាអូកាសៈមេញ្ញង្វន្តេវិសមវិសនៈខណៈថាញ្ញៈតេសរណេនៈសហបញ្ចសីលានិយចាមេទុតេញ្ញំបេមេញ្ញង្វន្តេវិសមវិសនៈខណៈថាញ្ញៈតេសរណេនៈសហបញ្ចសីលានិយចាមេតតេញ្ញំបេមេញ្ញង្វន្តេវិសមវិសនៈខណៈថាញ្ញៈទេសរណេញាសហបញ្ចសីលានិយចាមេនតុយហង្កតមាសីលានទេធនោផន្តេបច្ចុប្បន្នយើងចង់ចាត់ដើម្បីសមាធិនៅនិច្ចសោគឺថាតាមប្រសាបានគ្រប់គ្រងគ្នាដើម្បីជាប់នៅសោ5ដែលបានល្អបរិសុទ្ធគ្រប់គ្រងគ្នាសមាធិមោទនេនមោតសាវិគ្គវេតោរហតោសម្មាសម្ពុទ្ធេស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 កម្មសម្មាចារវិរិយមេនេសិ
ิกขาปะเตียงสัมมาทิยามินั่นเองตอนนี้กำลังรู้ว่าเมียนบอลอะไรนั่นเองแต่เป็นที่เชิดลาบานโจมโกซ่าในกำลังควักมาดีสนะจุดนกสัตว์ล้านในบางสโกจุดนกหาสัตว์ลาได้นะในสมงานในโบตินีในกระจัดเชิดลาบานในโจในโกซ่าในโจได้บอลใส่สุขันนี้ได้ในทุ่งลาเทียนนี้นั่นเองบอลจะมาได้ในโบพร้อมในบางรูปเชิดมา
ายนะมีจุดสวัสดิ์ใส่ได้เหมือนเสียบักกำลังจะโจมตะเกียง
នឹងប្រគេនមកក្រុមម្ដងចឹងមកយកមកបងអង្គរៀបចំទៅយកមកនៅទីចាំយកជើងទៀននឹងទៅជើងទៀនបងបាក់ពុទ្ធោបានគេនោះចូលបានហើយតាមបងបងទៅគេនោះរួចគេចាំមកគេទៅបានតាមបងញ៉ាតែគេតែនៅមានជាប្រសិទ្ធភាពបងទៅសួរទេពីមួយទៀតហ្នឹងបងអីបងយើងអីខ្លះគេអ្នកអស់ហើយអាលើមួយបែកគេទេតែទុកនឹងបានអីតែទៅវិញយកនេះយកស្រាក់នេះស្រាក់ទៅនោះមកត្រួតតែមកមើលថាអីយើងចូលមកហើយដល់ជិះកង់លើហ្នឹងនេះដាក់មើលនេះមកសំភីមកកែនេះគេតែគេតែបានស្គាល់នឹងកសាងមកទុកអានោះគេតខ្លួនអងអងតាមសិនទៅគេទៅដល់គេដល់គេចាំណាស់ទៅវិញណាស់ទៅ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 ណាស់កាន់មិនកាន់ដល់ណែចាំតែកាន់ចាំតែគេជីកចាំបាត់លុយសូមអនុមោទនាអរសាធុសាធុណាស់នៅក្នុងឱកាសពេលនេះនៅក្នុងថ្ងៃសុក900ខែភទ្របទឆ្នាំជូតស័កពុទ្ធសករាជ2564ដែលត្រូវនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2020នៅក្នុងវេនបានទី9នេះដោយសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់នៅក្នុងថ្ងៃនេះដែលមានក្រុមគ្រួសាររបស់ណាបងប្រុសបងស្រីនីអ៊ុំចន្ទរារិទ្ធគឿងចន្ទធីមួនហ្នឹងម៉នចន្ទធីម៉ននឹងបាននាំមកនៅបច្ច័យបានគោល50ដុល្លារកសាង50ដុល្លារក្នុងវត្តខ្មែរអារីសូណារបស់យើងហើយនៅនេះផងដែរញោមបាសិកាឈីងវូអ្នកប្រងទាំងកូនស្រីអ្នកកែវោសាជាមួយនឹងសាច់ញាតិបានបានស្គល50ក៏ថា50នឹងបច្ច័យ4ប្រសង5ប្រអង50ដុល្លារហើយក្រុមគ្រួសាររបស់ញោមបាសិកាសេងសុភានីនឹងជាមួយនឹងញោមគ្រួសារគឺញោមបាសកកែវសរំយ៉ាងណាញោមហើយនឹងជីដូនជួឈ្មោះអីដូនអូញោមខែសរំហើយជីដូនណាហ្នឹងហើយបានកសាង50ហើយនឹងបានសកល50ដុល្លារផងដែរអញ្ចឹងគឺបុណ្យកុសលដែលបានកើតឡើងក្នុងថ្ងៃនេះ
ដោយទឹកចិត្តជ្រះថ្លាសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទបងប្អូនទាំងអស់ដែលនាំមកនៅទេយ្យទានព្រមទាំងចង្ហាន់បណ្ឌបាទនិងមានទាំងបច្ច័យបង្សុកបច្ច័យកសាងនិងបច្ច័យបុណ្យប្រគេនដល់ព្រះសង្ឃផងនោះក៏សូមចំណែកនៃបុណ្យកុសលទាំងអស់នេះឧទ្ទិសដល់បុព្វការីជនទាំងអស់ដែលបានបែកកាយមានខណ្ឌកាន់បានលោកខាងមុខហើយលោកទាំងអស់នោះដឹងទៅកាន់ក្នុងទីណាកន្លែងណាក៏សូមទទួលដឹងលើបុណ្យកុសលនេះហើយសូមត្រេកអរអនុមោទនាហើយសូមឲ្យបានដល់នៅសេចក្តីសុខចុះលោកបាននៅសេចក្តីសុខហើយក៏សូមមានក្រោយឲ្យពោសអបសាធុការដល់កូនចៅប្រុសស្រីសាច់ញាតិបងប្អូនទាំងអស់ឲ្យជួបប្រទះតែនឹងអាយុវណ្ណៈសុខៈពលៈ8គ្លៀងគ្លៀងឡាយអនុមោទនានឹងគឺនៅក្នុងឱកាសនៃការដាក់បន្ទការបន្ទនេះគឺជាឱកាសមួយដ៏ប្រពៃបងនឹងឯបាក៏បញ្ជាក់សម្រាប់ញាតិញោមបងប្អូនទាំងអស់នៅក្នុងប្រពៃណីទំនៀមទម្លាប់ខ្មែររបស់យើងនៅពេលការបន្ទដាក់បន្ទនេះគឺជាពេលវេលាមួយដ៏សំខាន់ណាយើងទោះបីថាយើងរវល់ការងារជួយដូរការងារមុខជំនួញរបស់ខ្លួនធ្វើការអីយ៉ាងណាក៏យើងមានឱកាសឆ្លៀតមកបានម្ដងឬក៏ពីរដងពេលការបន្ទឬក៏ជុំបន្ទហ្នឹងដើម្បីទីមួយហ្នឹងគឺដើម្បីប្រយោជន៍ខ្លួនឯងតែម្ដងបងព្រោះយើងរស់នៅយើងត្រូវរស់ជាមួយសង្គមផងរស់ខ្លួនឯងផងជាមួយក្រុមគ្រួសារការរស់ជាមួយសង្គមគឺការយើងចូលណាបើមានមិត្តភ័ក្តិហៅគ្នាទៅវិញទៅមកហ្នឹងក៏យើងត្រូវឆ្លៀតដែរហ្នឹងវាតកតងក្នុងសង្គមដែរណាណាបើយើងគេហៅមកយើងអត់ទៅយូរយូរទៅយើងក៏អស់ញាតដែរអញ្ចឹងណាហើយតាមមួយវត្តអារាមដូចគ្នាយើងមកវត្តមករាមនេះគឺផ្ដល់នូវភាពទុកចិត្តនៅក្នុងសង្គមដែរគេមនុស្សម្នាទាំងអស់គេឃើញយើងជាអ្នកមានប្រកបដីធ្វើសេចក្តីល្អមកចេះមានតាមគោរពតាមប្រពៃណីទំនៀមទម្លាប់អីជាដើមអញ្ចឹងទៅគឺមនុស្សម្នាមើលមកយើងមកគឺដោយទឹកចិត្តស្រឡាញ់រាប់អាននិងហើយចេះទៅជួយមើលជួយស្ដារជួយថែរក្សាគ្នាទៅវិញទៅមកអាហ្នឹងគឺឲ្យអំណាចនៃកតញ្ញូគឺបុណ្យកុសលដែលយើងធ្វើក្នុងបច្ចុប្បន្នភពហ្នឹងហើយក្នុងសម្បីបុណ្យកុសលនេះមិនបាត់ទៅណាទេគឺឲ្យនូវប្រយោជន៍និងសេចក្តីសុខក្នុងលោកនេះផងនិងក្នុងលោកខាងមុខផងម្យ៉ាងទៀតគឺយើងអនុគ្រោះដល់សាច់ញាតិរបស់យើងជាពិសេសគឺជីដូនជីតារបស់យើងដែលបានបែកកាយលៀងខាន់ទៅហើយនេះយើងមិនដឹងថាគាត់ទៅកើតនៅកន្លែងណាទីណាទេនៅមានកើតនៅកន្លែងល្អក៏មានមើលកន្លែងមិនល្អក៏មានគឺយើងអត់ដឹងទេហើយញាតិរបស់យើងហ្នឹងមិនមែនតែមួយជាតិមួយជំនាន់មួយចំនួនណាខ្មែរយើងគេហៅអី100ចំនួន1000ដំណនវាច្រើនជាន់ច្រើនសម្ដាប់ច្រើនជាតិច្រើនការច្រើនការកាប់មកទៅហើយអញ្ចឹងគឺបុណ្យកុសលដែលយើងធ្វើហ្នឹងគឺអ្នកប្រឡឹកឧទ្ទិសដល់ទាំងអស់ស្បែកយើងចាំឈ្មោះក៏ដោយមិនចាំឈ្មោះក៏ដោយស្គាល់ក៏ដោយមិនស្គាល់ក៏ដោយអ្នកដែលយើងឧទ្ទិសដល់បុព្វការីជនយើងទាំងអស់នោះអាហ្នឹងគឺជាប្រយោជន៍ដល់ពួកគាត់ផងហើយមួយទៀតយើងបានជួយដល់ប្រសង់ណាប្រសង់លោកអត់មានទៅរកស៊ីជួយដូរអីទេគឺមានតែអាស្រ័យនឹងញាតិញោមពុទ្ធបរិស័ទយកមកទេយ្យទានយ៉ាងហានបណ្ឌបាឧបត្ថម្ភទីវត្តអារាមសម្រាប់ដំណើរការគូកន្លែងវត្តអារាមជាកន្លែងរួមសម្រាប់ពុទ្ធបរិស័ទចូលមកណាធ្វើបន់ធ្វើទានផងហើយប្រសង់លោករៀបចំជាទីអារាមនឹងដូចជាកន្លែងសួនច្បារមួយឲ្យយើងសប្បាយទាំងផ្លូវកាយទាំងផ្លូវចិត្តផងដែរនឹងហើយមួយទៀតនេះគឺយើងរក្សានៅប្រពៃណីទំនៀមទម្លាប់របស់យើងនឹងឯងអញ្ចឹងគឺបន់កុសលនឹងគឺនៅអត់អត់បាក់តណាទេហើយបន់កុសលនឹងយើងសន្សំបានច្រើនដោយអំណាចនៃកិរិយាខ្វល់ខ្វាយនៅក្នុងឱកាសនៃនៅបន់ដាក់បន់កាន់បន់ជុំបន់ឬក៏បន់ទានអីផ្សេងផ្សេងនឹងគឺយើងនៅនឹករលឹកឃើញអញ្ចឹងនៅក្នុងថ្ងៃនេះមានតែប៉ុណ្ណឹងទេសម្រាប់ជាបន់កុសលឲ្យពុទ្ធបរិស័ទទាំងអស់ពិចារណាថាយើងជា
កាន់ពុទ្ធសាសនាទាំងអស់នឹងគឺមិនបោះបង់ចោលប្រពៃណីផងហើយសន្សំបុណ្យកុសលសម្រាប់ខ្លួនឯងនិងសម្រាប់ញាតិកាទាំងអស់គ្នាផងដើម្បីបានសេចក្តីសុខសេចក្តីចម្រើនចំពោះបុណ្យកុសលទាំងអស់នេះក៏សូមឲ្យតាំងសុខនៅក្នុងសន្តានចិត្តរបស់ញាតិញោមបងប្អូនទាំងអស់សូមឲ្យប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនកំបីគ្លៀងគ្លាតឡើយអនុមោទនីអតិសេមេងកាសេមេញាសេមេតាសកាចមេបេតាអនន្តិរកណង្គបំបេកតមនោសរំបកករលង្កណលឧបការកណ្ដាលតវតងតងលួនក្នុងកាលតានិមានរបានេតាអញ្ញេបានបាThe same guy.
កាប្រាំពីសន្តានយោចេតារោណៃកៃណាលោកចាចាឋានសំយុណៈផកោសតចានការសំសពសេងសានដល់ឋានផតតុងនឹងឯកិតចំយកឯងជ្រុកទឹកបើកដកវិញនឹងឯងចាក់ចូលនេះអីមែនអត់ដឹងថាអីទៀតទៀតនេះយ៉ាងកិច្ចកុសលកម្មង កតបិកិរិយាមមកាយានវិជ្ជាមនសតតសសកតញ្ញតញ្ញាសន្តានិណតេយតសន្តាសញ្ញនាកតបញ្ញបលមហានសពិវិជ្ជបវន្តតេសវេទិតានតានណាមបញ្ញបលមយាយាចតាតនជាអនន្តតេវេមនិវេទេយោសំពេលោកម្មយាសន្តាជីវន្តហរហេរោមេតាញ្ញាបោចនាសំពេលផលតមេមជ្ជតសាសូមរកពីអមរោទីនៅគង់ណាសូមអនុមោទនាសុខសប្បាយរបស់ទីណានៅប្រើទីកាយវលនីទៅគង់វិញណាដើម្បីអញ្ចឹងអាចយកចង្ហាន់ទៅជួយរៀបបានណាហើយយើងអាចយកចង្ហាន់ទៅជួយរៀបដល់លោកណាយើងសង្កាត់ដល់បច្ច័យរបស់ពុទ្ធសាសនាយើងយើងសង្កាត់ពីនេះ